ាប់ផ្ដើមពិសោធន៍នេះមានទឹកអាស៊ីតមាសមានស្លឹកខាត់និងមានក្រដាស់ហើយនេះគឺវត្ថុពិសោធន៍អ៊ំសុំជួយពឹងជួយកាន់នៅក្នុងវីដេអូបញ្ជាក់ណាព្រោះអីអានេះសាច់ក្រហមក្នុងម៉ាក្រាគឺសាច់វាដូចពណ៌ផ្លាទីនទឹក4ទឹក3ទឹក4ហ្នឹងនេះគឺខ្ញុំថាខ្ញុំដែរឲ្យវាចេះពណ៌ហ្នឹងណាណៃខ្ញុំចាប់តាមប្រកបទៅគេថាវាទឹកប្រើផងមើលពណ៌តែមកតោអេលីអានេះនេះគឺពពុះវាខ្មៅតែម្ដងគឺអត់មានពពុះខៀវហើយដំណក់ខ្មៅទេតែនេះពពុះទី1ហ៎ហើយនេះគឺស្អាតណាស់ដើម្បីយើងបន្តវាលើទី2ដាក់មកណែអាននេះគឺបតកន្លែងណាក៏ខ្មៅដែរគឺខ្មៅទាំងអស់តែម្ដងនេះចាក់លើទី3មានខ្លែងប្រឡំអីណានេះគឺទី1គឺសាច់ក្រហមក្នុងអញ្ចឹងនេះឥឡូវសោតបោះទី2នេះគឺកម្ដៅទឹកតើខាងក្នុងហ្នឹងគឺសាខាខាងក្នុងពុកមួយដាក់ឡៃណាស់មក
ឥឡូវនេះអត់មានអត់ខ្មៅទេអត់មានខៀវអត់ភូតក៏ហក់ទេមិនភូតមិនក៏ហក់ទេទី3គឺទីតលធំតម្ដងខ្លួនខ្លួនតលហើយចាប់ដើមបន្តលើទី1ទាំងអស់គ្នា